box and then miss bad again. A single night do you know I want your love. You understand me for somebody like me. Come on now, follow my lead. I may be crazy, don't mind me. Say boy, let's not talk too much. Grab all my miss and put that by on me. Come on now, follow my lead. Come on now, follow my lead. I'm in love because she love you. I push you pull like a magnet do. I tell my heart is falling too. I'm in love with the body. And last night I went in my room. I tell my head sits where I do. Everything is murmuring something brand new. I'm in love with the body. Yo. អកូនឯងគួយមានភាពក្លាហានកាយវិការមើលទៅដូចជាស្វាហាប់មែនតើហើយភាពក្លាហានហ្នឹងគឺភាពច្រើនគឺនាំឲ្យយើងជោគជ័យអរគុណគៀងអរគុណគួយគុណពូមានចិត្តទាំងប្រុសរបស់គួយក្លាហានមានកម្លាំងមានធម៌ពលក្នុងការបកស្រាយព្រោះបកស្រាយបាត់មិញវែងហើយយើងរំទៀតបច្ចេកក្បាច់រំទៀតចឹងបានទាំងផងគ្រាន់តែថានៅស្ទើរនៅខ្វះខាតអរគុណច្រើនគួយចេះចាប់ក្បាច់រំចេះអីមានដល់កន្លែងណាត្រូវប្រើក្បាច់មិនដល់កន្លែងណាត្រូវប្រើក្បាច់មិនចូលមកអូយេកាយវិការលយពូចូលចិត្តពូចូលចិត្តគៀងហើយខមមិនថ្ងៃនេះពាក្យពេចដែលពូមាននិយាយថ្ងៃនេះយើងត្រូវយកទៅហាត់បន្ថែមទៀតសិក្សាបន្ថែមទៀតអូខេឥឡូវនេះជាពេលមួយដែលពូមាននិយាយគណៈកម្មការផ្ដល់នៅលទ្ធផលមួយដល់គៀងថា yes ឬមួយក៏ no សម្រាប់ពូថ្ងៃនេះពូលើកទឹកចិត្តដល់ក្មួយហើយនឹងខំប្រឹងប្រែងបន្តទៅទៀតក្មួយតែតែខិតខំណាអូខេហើយសម្រាប់ពូ yes សម្រាប់មីងចូលចិត្ត yes អរគុណក្មួយគៀងបាន yes 2ហើយបើបាន yes មួយទៀតទើបអាចជាប់បន្តទៅវគ្គក្រោយទៀតបានចំណុចល្អរបស់ក្មួយក៏មានចំណុចកក់ក៏មានហេមបូឌៀនអាយដលជូនៀរវគ្គចាច់អូឌីសិនសប្តាហ៍ទី1